តើឥឡូវឥឡូវទាំងអស់គ្នាបាទថ្ងៃនេះដែរគឺយើងមកធ្វើការចាប់ជាមួយនឹង event របស់យើងទៀតបាទហើយយើងចូលមកដំបូងគឺចូលទៅការ claim ពេជ្ររបស់យើងជាមួយនឹងវ៉េកាលីតែម្ដងទៅបាទ OK ឥឡូវកុំឲ្យខាតពេលវេលាយូរយើងទៅកោទៅការចាប់ជាមួយនឹង style បាទតែយើងមើលសិនតើគូចាប់អត់បាទតែអត់ទេបាទអឺគិតចុះកឡើងគឺអត់ចាប់ទេបាទហើយហ្នឹងហើយបាទសម្រាប់ចូលសម្រាប់ឡើងគឺមកចាប់ជាមួយនឹងអាស្អីគេនោះបាទចាំមើល OK បាទនេះបាទគឺថាយើងអត់តាមបានរើកឡោនេះបាទណាមួយទេបាទដល់ពេលអញ្ចឹងគឺ OK លឿនលឿនទៅបាទចាប់ចុចចុចចុចយកចុចយកចុចយកទៅបាទ OK បាទចង់ថាបានអត់បាទ9ពេជ្ររបស់យើងជាលើកដំបូងចង់នឹងថាបានអត់បាទ OK តោះចុចយកចុចយកមកបាទអឺហើយហ្នឹងអ្នកគ្នាឥឡូវគេថាយើងជោគជាប់បន្តិចបាទប៉ុន្តែអ្នកនេះជោគជាប់មកអ្នកនេះដឹងបាទជោគជាប់គឺជោគជាប់ដោយសារអីបាទហ្នឹងហើយអ្នកនេះបើអ្នកនេះដឹងណា comment បាទបើអ្នកអត់ដឹងក៏ comment បាទជោគជាប់នឹងអីគេបាទចាំវីដេអូក្រោយខ្ញុំប្រាប់បាទហើយឥឡូវយើងចាប់បាទអត់បានទេបាទគឺថាបានខោបាទខោបាទចង់បានអាវគឺបានខោបាទ OK អត់អីខ្ញុំយល់ Free Fire អត់យល់ខ្ញុំយល់ខ្ញុំយល់បាទហើយឥឡូវយើងមកចាប់កន្លែងនេះម្ដងបាទ19ពេជ្រភាសាកាលមុនគឺយើងឃើញនេះយើង comment ថាខ្ញុំចាប់បាន19 19ពេជ្រគឺបាន style បាទ OK យើងដល់ពេលយើងចាប់គឺអត់បានបាទ OK បាទឥឡូវយើងបានកាក់នេះមួយយើងមកធ្វើការចាប់ជាមួយនឹងអា style អាវកីឡាអាវកីឡារបស់យើងបាទចង់នឹងថាបានអត់បាទតោះប៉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 អាចបាត់ទៅហើយបាទ OK បាទហ្នឹងហើយគឺអត់បានទេបាទហើយហ្នឹងហើយអ្នកនេះអ្នកនេះដែលមកថ្មីថ្មីក៏ពេចជួយចុច like ហើយនិង subscribe វីដេអូខ្ញុំម្នាក់មួយផងបាទហ្នឹងហើយបាទអរគុណអ្នកទាំងអស់គ្នាបាទ bye bye អ្នកគ្នាបាទហើយវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេបាទ bye bye។